Việt xưa bông mai bông bồn Campuchia và video TP là bọc nhóm về riêng Japan đại sna som ao phi Thái ba cho là bay nom Evan Electronic và có đôi chia som bè chia trái đại từ nom vì tầm bon sẽ được cách bọc Thái cho long cắt màu cột công ao Campuchia bên tay rùa ca sầm na rồi bọc Japan lại ba cho này cứ mình ban chụp chơi nô tết đời xa tại Việt Nam chiếm xiêm vì mình bình chất hay cầu miền cà chê bảo mát từ đó làสถานทูต Japan នៅឯប្រទេសសៀមដូច្នេះហើយបងប្អូនខ្ញុំចង់នាំអារម្មណ៍បងប្អូនទាំងអស់គ្នាយើងអាចក្តាប់ឱកាសហៅវីដេអូក្រិនដែលគាត់កំពុងតែដង្ហើយរកដំណោះស្រាយដើម្បីជួយឲ្យគាត់មានផ្លូវចេញតែអាចដែរឬទេបើសិនជាអ្នកឯងខំទៅវិនិយោគរោងចក្រសិប្បកម្មជាច្រើនរហូតដល់500កន្លែងជាងនៅក្នុងប្រទេសសៀមប៉ុន្តែសៀមគេមិនបានឃើញទុកលំបាករបស់អ្នកឯងទេបែរជាគិតគូរតែផលប្រយោជន៍របស់គេអញ្ចឹងអ្នកឯងគួរតែតនៅឬក៏គួរតែចាកចេញពីប្រទេសមួយនេះបាទដើម្បីរកកន្លែងថ្មីអ្នកឯងនាំអីវ៉ាន់មកក្នុងប្រទេសខ្ញុំនៅក្នុងស្រុកខ្ញុំស្រាប់ហើយប៉ុន្តែអ្នកឯងគ្រាន់តែទៅដាក់ទីតាំងខុសកន្លែងហើយការដឹកជញ្ជូនការចំណាយក៏វាមានទ្វេគុណទៀតអញ្ចឹងបើអាចអ្នកឯងចង់ធ្វើទំនើបកម្មនៅក្នុងប្រទេសខ្ញុំអាចយករោងចក្ររបស់របរអ្នកឯងទាំងអស់មកផលិតនៅក្នុងស្រុករបស់ខ្ញុំបានដែរឬទេដោយសារតែយើងក៏មានទីតាំងសេដ្ឋកិច្ចពិសេសជាច្រើនដែលឲ្យអ្នកវិនិយោគក្រិនចូលមកដាក់ទីតាំងរោងចក្រសហគ្រាសជាច្រើនអញ្ចឹងយើងគួរតែនាំគ្នាក្តាប់ឱកាសត្រង់នេះបានដែរឬទេបងប្អូនអ្វីដែលខ្ញុំចង់លើកឡើងនេះបើសិនជាយើងអាចក្តាប់ឱកាសហើយវិនិយោគក្រិនដែលកំពុងតែជាប់គាំងនៅក្នុងប្រទេសសៀមពេលនេះឲ្យគាត់មកជ្រើសទីតាំងថ្មីដែលនៅក្នុងប្រទេសស្រាប់ហើយយើងមានទីតាំងឲ្យគាត់ស្រាប់បើហៅគាត់មកបានយើងអាចមានបាទវិនិយោគក្រិនថ្មីចូលបាទជាការអភិវឌ្ឍថ្មីថែមមួយកម្រិតទៀតហើយយើងអាចមានជំនាញការងារទៅដល់ប្រជាជនយើងបាទបន្ថែមទៀតមានសេដ្ឋកិច្ចល្អរីកចម្រើនហើយក្រុមហ៊ុននោះបង់ពន្ធជូនរដ្ឋនេះគឺជាការចំណេញទ្វេដងមកកាន់ប្រទេសកម្ពុជារបស់យើងបាទក្នុងវីដេអូនេះខ្ញុំមិនបានដាក់បន្ទុកទៅរាជរដ្ឋាភិបាលនោះទេបាទគាត់មិនធ្វើរឿងហ្នឹងខ្ញុំក៏មិនបានដឹងដែរប៉ុន្តែខ្ញុំចង់សូមប្រជាជនកម្ពុជាបាទដែលនៅប្រទេសជប៉ុនបាទនៅក្នុងប្រទេសកម្ពុជាយើងអាចធ្វើសំណើមួយហ្នឹងដើម្បីបញ្ជាក់បន្ថែមទៅកាន់មិត្តជប៉ុនឲ្យបានដឹងថាគួរតែពិចារណារឿងដែលអ្នកឯងធ្វើទំនើបកម្មនៅក្នុងប្រទេសខ្ញុំប៉ុន្តែអ្នកឯងមិនបានបោះទីតាំងនៅក្នុងប្រទេសខ្ញុំទេបាទបែរទៅជាជ្រើសរើសប្រទេសទី2ហើយជ្រើសយកការដឹកជញ្ជូនដែលវាមិនបានចំណេញអ្វីជាដុំកំភួនសោះទៅដល់អ្នកឯងអញ្ចឹងគួរតែពិចារណារឿងនេះហើយអាចមកស្វែងយល់បន្ថែមនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរបស់កម្ពុជាយើងខ្ញុំបានដែរឬទេបាទខ្ញុំជឿជាក់ថានៅពេលដែលប្រជាជនយើងគិតគូររឿងថងហ្នឹងហើយរាជរដ្ឋាភិបាលគាត់ស្វែងរកវិនិយោគក្រិនស្រាប់ខ្ញុំជឿជាក់ថាសហគ្រិនបាទអ្នកវិនិយោគគេនឹងពិចារណារឿងហ្នឹងហើយបើសិនជាបានខ្ញុំជឿជាក់ថាប្រទេសយើងនឹងកាន់តែរីកចម្រើនមួយកម្រិតទៀតនៅពេលដែលមានវិនិយោគក្រិនចូលមកហើយប្រជាជនយើងក៏មានការងារធ្វើមានជំនាញតទៅមុខទៀតយើងអាចធ្វើអ្វីបានដោយខ្លួនឯងបាទសូមអរគុណ